សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងប្រទេសកម្ពុជាថ្ងៃនេះសាលាចំណេះទូទៅអក្សរសាស្ត្រគ្រឹះបរសាស្ត្រសកលភូមិរូងបាទនៅក្នុងខណៈនេះគឺជាការបង្រៀនមុខវិជ្ជាផែនដីវិទ្យាថ្នាក់ទី12អញ្ចឹងថ្ងៃនេះលោកគ្រូលើកយកមេរៀនទី3ណាជំពូកទី3បន្តពីសប្តាហ៍មុនយកមកសិក្សាអញ្ចឹងយើងយើអំពីប្រព័ន្ធតារា នឹងកាឡាក់ស៊ីអញ្ចឹងលោកគ្រូមុននឹងចាប់ដល់មេរៀនបាទលោកគ្រូចង់រំលឹកអូនៗអំពីមេរៀនមុនមេរៀនទី2គឺយើងសិក្សាអំពីតារានឹងអញ្ចឹងយើងដឹងហើយណាតារានឹងគឺជាបាទតារាបាទតារានឹងវាគឺជាក្រុមនៃតារាដែលបញ្ចេញពន្លឺដល់ខ្លួនឯង ថត់នៅក្រៅប្រព័ន្ធព្រះអាទិត្យនឹងមានគំរូច្បាស់លាស់អញ្ចឹងបើសិនជាតារានឹងទាំងអស់នោះបាទថត់នៅជាក្រមគុំគ្នាបាទបំ ضم គ្នាភ្ជាប់ពីតារា1ទៅតារា1នៃក្រមហ្នឹងបាទគេឃើញសំឋានរូបរបស់តារាហ្នឹងគឺវាមានលក្ខណៈរូបរាងរបស់តារាហ្នឹងគឺមានលក្ខណៈរូបរាងដូចជាបាទមនុស្ស ប nâ. ាទក្លាសទៀតដូចជាស័តក្លាសទៀតដូចជាឧបករណ៍ប្រើប្រាស់អញ្ចឹងក ਹਿ វីថាជាតារានិកោឬក៏ក ਹਿ វីថាជាកញ្ចុំបាទជាកញ្ចុំតារាជាកញ្ចុំតារាអញ្ចឹងតារានឹងអឺគេចាត់ថ្នាក់តារានឹងដោយលក្ខណៈរបស់វាគឺអាស្រ័យទៅលើលក្ខណៈរបស់វាណាហើយគេចាត់ថ្នាក់តារានឹងជាបីលើណាទី1ទំហំ សម្តុសទី1គឺពណ៌និងសេតនភាពទី2ទំហំទី3សមាសភាពអញ្ចឹងយើងដឹងហើយអំពីពណ៌សេតនភាពណាពណ៌លឿងពណ៌ខោបាទពណ៌ខៀវគឺបង្ហាញអំពីសេតនភាពរបស់តារាណាទំហំរបស់តារាណាអញ្ចឹងវាមានតារា нейтро ងបាទតារាក្រហមសបាទវាមានតារាមាសយំវាមានតារាធំនិងបាទតារាស្ដាយបាទតារាស្ដាយ ជំន naeus សមាជិកសំមតិសំមតិសមាជិកសារាតារាគឺវិភាគច្រើនគឺវាសំឡើងពីរបាទអ៊ីត្រូសែន73%អេលីយូម25%ហើយនៅ2%ទៀតជៀបអូស្មាន់សេងសេងៗអញ្ចឹងជីវិតរបស់តារានឹងជីវិតរបស់នារឹងវាមានកើតវាមានរស់ហើយនឹងបាត់បង់ជីវិតទៅវិញបាត់បង់ជីវិតរបស់វិញ អញ្ចឹងកើតអញ្ចឹងក្រុមតារាទាំងអស់ណានៅក្នុងប្រព័ន្ធព្រះអាទិត្យណាគឺវាកើតឡើងពីនីប៊ូឡាយល់ដឹងហើយនីប៊ូឡាគឺជាអង្គជាផ្នែកមួយពោកធូលីនិងអូស្មង់ដែលមានបាទដែលមានម៉ាស់ណាដែលមានម៉ាស់បង្ខំភ្ជាប់គ្នាអញ្ចឹងបង្កើតបានជាតារាហើយមានកម្លាំងទាញទាញចូលគ្នាបង្កើតបានជាតារាអញ្ចឹងនៅពេលដែលវាកើតការកើតកើតរបស់វា យើងមានជីវិតដោយម្លេចគឺវាអាស្រ័យទៅលើម៉ាស់របស់វាវាអាស្រ័យទៅលើម៉ាស់របស់វាណាយើងមានសប្តាហ៍មុនណាយើងលើកមរៀនវាអាស្រ័យទៅលើម៉ាស់របស់វាតារាដែលមានម៉ាស់កាន់តែធំប្រាក់អន្តរជាតិកាន់តែច្រើនជីវិតរបស់វាខ្លីតារាដែលមានម៉ាស់កាន់តែតូចណាប្រាក់អន្តរជាតិតិចណាហើយជីវិតរបស់គេវាវាវែងអញ្ចឹងនៅពេលដែលវាបាត់បង់ជីវិតនៅវានៅពេលដែលវាបាត់បង់ជីវិតអញ្ចឹងវាខ្លាយទៅជាអីខ្លះ អងឯកឡាទី1វាខ្វាយទៅជាតារាក្រាស់ពណ៌សទី2ខ្វាយទៅជាតាតារា neutral ហើយទី3ខ្វាយទៅជាប្រហោងខ្មៅឬក៏ហៅថា black hole black hole អញ្ចឹងយើងចូលក្នុងសាមរៀនរបស់យើងតកតងទៅនឹងប្រព័ន្ធតារានិង galaxy ណាប្រព័ន្ធតារានេះលោកគ្រូលើកចំណុចទី1ទៅតកតងប្រព័ន្ធតារានិងកម្ពងតារាប្រព័ន្ធតារាដែលមានតារាច្រើនតារាភ្លូកគ្រា បាទពុកធ្វើដំណើរជាមួយតារាផ្សេងៗទៀតកម្រងតារានឹងណានៅក្នុងវគ្គទី1នេះធូលើកយកចំណុចទី1មកសិក្សាអញ្ចឹងយើងដឹងហើយណាយើងមើលមេរៀនរបស់យើងណាស្អីជាប្រព័ន្ធតារាហ្នឹងស្អីជាប្រព័ន្ធតារាអញ្ចឹងយើងមើលនៅក្នុងសកលណានៅពេលយុគនៅពេលយុគនៅក្នុងភាសារដូវណាភាត Amiq Salah ខែ7ខែ8យើងមើលឃើញផ្ទៃមេឃនៅពេលយុគ យើងនឹងឃើញពពកពោះសសនេះគឺជាពពកពោះសបាទពពកពោះសសណានៅលើមេឃពពកពោះសសនៅលើមេឃដែលមានបន្ទំតារាហ្នឹងក្នុងខែកកដាណាកសានរដូវនេះគឺខែកកដាយើមើលឃើញនៅពេលយប់អញ្ចឹងវាជាបន្ទំនៃតារាបន្ទំពពកធូលីនិងអូស្មាន់ណាមានតារារាប់រយកោតស្ថិតនៅក្នុងហ្នឹងស្ថិតនៅក្នុងហ្នឹងហ្នឹង ផ្នែកហ្នឹងគេហៅវាថាជា Milky Way បាទផ្នែកហ្នឹងគេហៅថា Milky Way Milky Way យើងមើលឃើញ Milky Way ពីភពផែនដីយើងគឺវាមានចម្ងាយប្រហែលជា2 2.5ម៉ឺនឆ្នាំពលឺ2.5ម៉ឺនឆ្នាំពលឺអញ្ចឹងផែនដីក៏ជាផ្នែកមួយដ៏ស្ថិតនៅក្នុងកាឡាក់ស៊ី Milky Way ហ្នឹងដែរកាឡាក់ស៊ីរាងគូកខ្សងហ្នឹង យើងស្ថិតនៅផ្នែកមួយណានៃ Milky Way ណានៅកន្ទុយនៃ Milky Way អញ្ចឹងនេះកាលថាកាឡាសេរៀងគុកខ្សងអញ្ចឹងយើងមើលវិភាគនៃស្លាយើងមើលឃើញច្បាស់ណាយើងមើលឃើញច្បាស់មេស្លាគ្មានពពកបាទបាទគ្មានពពកគឺយើងមើលឃើញច្បាស់អញ្ចឹងវាមានតារាជាច្រើនណាវាមានតារាជាច្រើនអញ្ចឹងអង្គទាំងនោះគេហៅវាថាជា Milky Way ណាគេ ស្ថិតនៅក្នុងកាឡាសិរីរៀងគូតខ្យងខ្ញុំប្រព័ន្ធព្រះអាទិត្យក៏ជាផ្នែកមួយដែលស្ថិតនៅក្នុងហ្នឹងដែរក្នុងហ្នឹងដែរអញ្ចឹងអ្វីជាប្រព័ន្ធតារាយើងមើលនៅក្នុងតារាមួយនេះជាឧទាហរណ៍នៅក្នុងប្រព័ន្ធព្រះនៅក្នុង Milky Way ហ្នឹងណាវាមានតារាមួយតារាមួយវាមានអង្គផ្សេងៗវិលជុំវិញតារានោះទៀតដល់ដោយសារតែកํานាំងទងងៀងតារានោះគឺអាចទាញជាភព ទីភពឬក៏អង្គផ្សេងៗទៀតវលជាវិញវលជាវិញតារានឹងមួយទៀតអញ្ចឹងតារាមួយវាអាចមានអង្គណាដូចជានៅក្នុងប្រព័ន្ធព្រះអាទិត្យប្រព័ន្ធព្រះអាទិត្យគឺមានតារាតែមួយគត់យើងដឹងហើយប្រព័ន្ធព្រះអាទិត្យប្រព័ន្ធព្រះអាទិត្យយើងមាន តារាតែមួយគត់តែមួយគត់គឺព្រះអាទិត្យបាទគឺព្រះអាទិត្យនិងមានភព8មានភពរណបបាទមានភពរណបមានស្កាយដកកន្ទុយ បាទធ្វើដំណើរជាមួយវាធ្វើដំណើរជាមួយវាអញ្ចឹងអាហ្នឹងគេហៅវាថាជាប្រព័ន្ធព្រះអាទិត្យអញ្ចឹងប្រព័ន្ធព្រះអាទិត្យមានតារាតែមួយគត់គឺព្រះអាទិត្យនិងមានភព8យើងដឹងហើយភព8ក្នុងប្រព័ន្ធព្រះអាទិត្យវាមានភពពតភពសកភពផានដៃភពអង្គាភពអុពហ ភពសៅភពអ៊ុយរ៉ានុសនិងភពណាតូនបាទហើយនៅនឹងមានភពរណបដូចជាប្រច័នរបស់ភពផែនដីនឹងភពរណបរបស់ភពផ្សេងៗទៀតចឹងវល់ជាមួយវិញអញ្ចឹងនៅក្នុងគាឡាក់ស៊ីគឺមានតារារាប់រយកោតហើយមានភពក៏ជាច្រើនវិញជាមួយតារាភពខ្លះនៅក្នុងលំហគឺវាអាចមានតារាពីរឬក៏ច្រើនជាងពីរ hydrapy ឬក៏ច្រើនជាង2អញ្ចឹងមានភពច្រើនក្នុងលំផលណាអឺភពទាំងនោះណាក្នុងក្នុងប្រព័ន្ធតារា1ណាវាអាចមានតារា1វាអាចមានតារា2មានអាចមានតារា3ឬក៏អាចមានតារាច្រើនជាងហ្នឹងមានច្រើនអញ្ចឹងប្រព័ន្ធតារាហ្នឹងហ្នឹងបង្កើតបានជាប្រព័ន្ធតារាអញ្ចឹងប្រព័ន្ធតារាជាអីបាទប្រព័ន្ធតារា ដែលមើប្រព័ន្ធតារាគឺជាប្រព័ន្ធដែលមានតារា2ឬច្រើនជាង2បាទប្រព័ន្ធតារា2ឬក៏ច្រើនជាង ជាង2បាទប្រព័ន្ធតារា2ប្រព័ន្ធតារាគឺជាប្រព័ន្ធដែលមានតារា2ឬក៏ច្រើនជាង2អញ្ចឹងបានន័យថានៅក្នុងប្រព័ន្ធតារាដែលមានតារា2ហ្នឹងដែលមានតារា2ហ្នឹងអញ្ចឹងអង្គទាំងឡាយដែលជាភពវាធ្វើដំណើរវិលជុំវិញតារា2ហ្នឹងបាទវិលជុំវិលតារា2ហ្នឹងបាទវិលជុំវិលតារា2ហ្នឹងអញ្ចឹង ប្រព័ន្ធដែលមានតារា2កេហៅវាថាជាតារាផ្លុកបាទប្រព័ន្ធប្រព័ន្ធដែលមានតារា2កេហៅវាថាទៅរូបនោះមិញជាប្រព័ន្ធជាប្រព័ន្ធ តារាផ្លោះបាទប្រព័ន្ធតារាផ្លោះជាមើប្រព័ន្ធនេះគឺជាប្រព័ន្ធតារាដែលមានតារា2គេហៅថាជាប្រព័ន្ធតារាផ្លោះមួយទៀតប្រព័ន្ធដែលមានតារា3ប្រព័ន្ធដែលមានតារា3 គេហៅថាតារារេត្រីបាទគេហៅវាថាជាតារារេត្រីបាទតារារេត្រីអញ្ចឹងតារារេត្រីតារារេត្រីចាំមើលរូបមិញរូបតារារេត្រីបាទប្រព័ន្ធដែលមានតារា3គេហៅវាថាជាតារារេត្រីតារារេត្រីអញ្ចឹងវាមានតារា3បាទតារា3 ដរាកថាទៀតគឺវាអាចធ្វើដំណើច្បាស់ចិញ្ឆាយចឹងទៅវាបងកើតបានជាតារា២តារា៣ណាតារារៀត្រីតារារៀត្រីគឺមាន៣គេឲ្យឈ្មោះវា៣គេហៅឈ្មោះតារាបាទតារារៀត្រីមានឈ្មោះ៣គឺមានឈ្មោះ៣គឺ តារាទី1គេហៅវាថាជាតារាតារាប្រុកស៊ីម៉ាសេនតូរីតារាប្រុកស៊ីម៉ាសេនតូរីតារាមួយទៀតគេឲ្យឈ្មោះហៅវាថាជាតារា A, neng, dara, al fae និងតារា al fabi ចាំមើនេះគឺជា alpha a alpha b នេះគឺជា proxima centauri proxima centauri តារាវិទូបានចាត់ឋានៈ បានចាត់សិឡាដារ៉ាប្រុកស៊ីម៉ាសេនតូរីវាជាផ្នែកមួយប៉ុណ្ណោះនៃដាណាដារារិត្រីអញ្ចឹងនៃដារារិត្រីអញ្ចឹងណ៎ពេលដែលដារាបសិនជាយើងសង្កេតទៅលើអង្គទាំងឡាយនៅក្នុងលំហបសិនជាយើងសង្កេតអង្គទាំងឡាយនៅក្នុងលំហអង្គទាំងឡាយនៅក្នុងលំហប្រសិនបើជាអង្គទាំងនោះ ដែលយើងមានទីតាំងស្ថិតនៅក្នុងលំហហ្នឹងអង្គទៅនោះវាស្ថិតនៅត្រួតគ្នាណាស្ថិតនៅត្រួតគ្នារវិកតារាភ្លុះតារាភ្លុះបាទតារាភ្លុះអញ្ចឹងគេហៅវាថាតារានោះថាជាតារាភ្លុះគ្រាសនេះគឺជាតារាភ្លុះគ្រាសបសិនជាយើងមានទីតាំងស្ថិតនៅខាងនេះកាលណារុតអតែមួយនៅលើបន្ទាត់តែមួយអញ្ចឹងគេហៅវាថាជាតារា លុះគ្រិះបាទតារាមួយភ្លឺជាងហើយវាចោលស្រមោលមកលើតារាមួយទៀតគឺធ្វើឲ្យតារាមួយទៀតស្អាតនៅផ្នែកយើងដូច្នេះបាតុភូតច័ន្ទគ្រិះអញ្ចឹងណាបាតុភូតច័ន្ទគ្រិះយើងធ្លាប់ហើយដឹងហ៎បាតុភូតច័ន្ទសុគ្រិះបាទបាតុភូតសុគ្រិះសុគ្រិះកាលឡើងនៅពេលយប់សុំសុំទោះសុគ្រិះកាលឡើងនៅពេលថ្ងៃ ច័ន្ទគ្រិះការឡើងនៅពេលយប់អញ្ចឹងវាការឡើងគឺមានលក្ខណៈខុសគ្នារវិងទីតាំងប្រាតិតផែនដីនិងប្រច័ន្ទការណាប្រសិនបើជាប្រាតិតប្រច័ន្ទនិងផែនដីស្ថិតនៅអតិមួយហើយប្រច័ន្ទស្ថិតនៅចន្លោះរវិងប្រាតិតនិងផែនដីអញ្ចឹងសម្ màu របស់ប្រាតិតប្រាតិតចាំងមក អ earth... ឺប៉ াস ផានដីអញ្ចឹងសម្អលផានដីសម្អលរបស់ប្រជានឹងវិចចោលសម្អលទៅលើផានដីណានៅពេលថ្ងៃហ្នឹងអញ្ចឹងបង្កើតបានជាប៉ াস ផតស្គ្រីនប៉ াস ផតស្គ្រីនអញ្ចឹងពេលខ្លះអឺធ្វើឲ្យមានពេលយុគនៅពេលនៅពេលថ្ងៃណារបស់នៅពេលថ្ងៃយើងធ្លាប់មានប៉ াস ផតស្គ្រីនតាំងដល់ឆ្នាំ1995ថ្ងៃ26ធ្នូ2019ក៏មានប៉ াস ផតគ្រីសដែរណាកើតមានឡើងនៅលើផានដីយើងអញ្ចឹងក៏មានលក្ខណៈដូចគ្នាដែរណា សមអលរបស់តារាមួយចោលសមអលរបស់លើតារាមួយទៀតគឺស្រាភ្លឺស្រាអាប់អាហ្នឹងគេហៅវាថាជាជាតារាតារាភ្លូកព្រះអញ្ចឹងតារាភ្លូកព្រះកាត់ឡើងដោយម្ដេចតារាភ្លូកព្រះកាត់ឡើងនៅពេលដែល បិទណែលតារាភ្លឺចោលស្រមោលទៅលើតារាស្រអាប់អញ្ចឹងវាកើតឡើង បាទអញ្ចឹងវាជាប្រព័ន្ធតារាមួយណាដែលបាំងពន្លឺតារាមួយអញ្ចឹងមិនថាតារាភ្លឺចោលស្រមោទៅលើតារាស្អាតណាប្រព័ន្ធតារាមួយចោលស្រមោទៅលើប្រព័ន្ធតារាមួយមួយទៀតអញ្ចឹងដូចគ្នាអញ្ចឹងដូចគ្នាអាហ្នឹងគេហៅថាតារាប្រកាសតារាប្រកាសអញ្ចឹងនៅក្នុងលំហគឺមានតារាជាច្រើនយើងដឹងហើយតារាដែលស្ថិតនៅចិត្តគំនិតបំផុតគឺមានចម្ងាយប្រហែលជា4ឆ្នាំពន្លឺណា ចឹងរវាងតារាមួយទៅតារាមួយទៀតវាអាចមានចំងាយរហូតដល់រាប់រយឆ្នាំពលឺក៏មានដែរណាចឹងចំងាយនៅក្នុងលំហដ៏ធំធេងណាសកលមានទំហំធំធេងណាបាទសកលមានលំហដ៏ធំធេងណាចឹងអឺគីសិក្សាវាគឺតាមរយៈអតេលតូសណាបាទចឹងតាមអតេលតូសវាមានទេរួយទៅទៅច្រើនដែលយើងបានសិក្សារួចមកហើយណា បាទតេទូអុបតិកចំណងបែចំណងបាតតេទូកាមរស្មីអិចតេទូកាមរស្មីកោហមអាន់ហ្វ្រាតេទូកាមរស្មីកាម៉ាតេទូវ្សុបាទអញ្ចឹងមានច្រើនមាន6តេទូបាទមាន6តេទូសម្រាប់សិក្សាពីសមាសជីវសពឬអង្គទាំងឡាយដែលស្ថិតនៅក្នុងលំហឆ្ងាយអង្គទាំងឡាយដែលស្ថិតនៅក្នុងលំហឆ្ងាយអញ្ចឹងនៅក្នុងសកល នៅក្នុងសកលយើងដឹងហើយណាមវាមិនមែនមានតែព្រះអាទិត្យមួយឬក៏អង្គដែលជាតារានឹងដែលយើងមើលឃើញមានចំណុចខ្លះទៀតនៅស្ថានភាពនេះឆ្ងាយយើងមិនអាចមើលឃើញយើងមិនអាចមើលឃើញអញ្ចឹងនៅក្នុងសកលក្នុងប្រព័ន្ធព្រះអាទិត្យយើងបាទនៅក្នុងប្រព័ន្ធព្រះអាទិត្យយើងយើងដឹងហើយភពផែនដីជាភពតែមួយគត់ ដែលមានជីវិតរស់នៅដែលមានភាពរស់រើនៅអញ្ចឹងលក្ខណៈអីខ្លះដែលធ្វើឲ្យភពផានដីអាចមានជីវិតរស់នៅយើងដឹងហើយចងាយពីព្រះអាទិត្យមកផានដីគឺវាមានចងាយសំស្របបាទ150នីមគីឡូម៉ែត្រក៉ែតំបន់ផ្ទៃផានដីសំសំលំមដែលវាធ្វើឲ្យមានកម្លាំងទំនាញគ្រប់គ្រាន់ លំការទាញប៉តិយាកររបស់ពុកលំការទាញប៉តិយាកររបស់ពូអញ្ចឹងចងាយទំហំនៅលឺផានដៃមានទឹកបាទមានដីអញ្ចឹងលក្ខណ្ឌទាំងអស់នឹងឲ្យដែលជាហេតុធ្វើឲ្យជីវិតរត់ទ្រង់ជីវិតរត់ទ្រង់ផានដៃជីវិតលឺផានដៃផានដៃមានអាចរត់ទ្រង់ជីវិតនៅលឺផានដៃអញ្ចឹងដរាសាកត្តាទាំងអស់ហ្នឹងមានទឹកមានទឹកដីមានខ្យល់ ទឹកដីខ្មែរមួយតតងទៅនឹងចំណងរវាងព្រះអាទិត្យទំហំរបស់ផែនដីសោមស្រកអញ្ចឹងក្រៅពីក្រៅពីប្រព័ន្ធព្រះអាទិត្យតាប្រព័ន្ធផ្សេងៗទៀតនៅក្នុងលំហអាចមានជីវិតឬនៅដែរឬទេអាចមានជីវិតឬនៅដែរឬទេអញ្ចឹងប្រកបជាមានបាទគឺប្រកបជាមានតាមរយៈការសិក្សារបស់តារាវីទូគឺគេថាប្រកបជាមាន អញ្ចឹងនៅក្នុងឆ្នាំ1975តារាវិទូបានប្រើប្រាស់តេទូឃើញមានចំណុចចិញ្ច្រាននៅក្នុងលំហក្នុងលំហណាវាមានចលនាអញ្ចឹងអងទាំងនោះដែលមានចលនាតារាវិទូទាំងនោះបានសន្និដ្ឋានថាវាគឺជាភពវាគឺជាភពភាសាវាមានចលនាបើសិនជាគាត់ធ្វើការសង្កេតចិញ្ច្រានឆ្នាំវាគឺជាភព អញ្ចឹងភពទាំងនោះវាគឺជាប្រព័ន្ធរបស់តារាផ្សេងទៀតដែលវិលជុំវិញបាទដែលវិលជុំវិញតារាមួយឬក៏តារាពីរឬក៏កម្រងតារាឬក៏ប្រព័ន្ធដែរបាទឬក៏ប្រព័ន្ធតារាអញ្ចឹងមានភពជាច្រើនណារហូតមកដល់បច្ចុប្បន្ននេះតារាវិទូរកឃើញភពប្រហែល100មុខភពហែល100ជាង100ភពជាង100វាធ្វើដំណើរជុំវិញកណ្ដងរបស់តារាផ្សេង សែងសែងទៀតអញ្ចឹងភពណាក្រៅពីផែនដីយើងក្រៅពីឯមើលក្រៅពីភពផែនដីផែនដីតារាវិទូគិតថា 6សង់ទ <motivators> <makes wordation> ីម <invent fit division> <makes> ៉ែត្រនៃប្រព័ន្ធតារាពន្ធតារាក្រៅពិភពផែនដីក្រៅពីប្រព័ន្ធព្រះអាទិត្យក្រៅពីប្រព័ន្ធព្រះអាទិត្យគឺ អាចមានជីវិតរបស់នៅអាចមានជីវិតរបស់នៅអញ្ចឹងพบក្រៅពីប្រព័ន្ធប្រតិទพบក្រៅពីប្រព័ន្ធប្រតិទរបស់ប្រព័ន្ធតារាផ្សេងទៀតគឺអាចមានជីវិតរបស់នៅណាហេតុអីបានថាអាចមានជីវិតរបស់នៅអញ្ចឹងវាត້ອງតឹងទៅនឹងតាមរយៈការសិក្សាទេលតុសព្រោះ តាមរយៈការសិក្សាតេលីតូដារអ៊ុនទូរកឃើញអរឡុកសញ្ញាដែល មិនចេញពីធម្មជាតិបាទពួកគេបាទពួកគេសានិដ្ឋានថាលក្ខសញ្ញាទាំងនោះគឺបានមកពីភពក្រៅប្រព័ន្ធព្រះអាទិត្យបាទបាទគឺបានមកពីអង្គផ្សេងផ្សេងទៀតណា ចឹងភពទាំងអស់នោះគឺអាចមានជីវិតរបស់នៅបាទភពទាំងអស់នោះអាចមានជីវិតរបស់នៅចឹងអឺដារាវីទូគឺតាមរយៈការសិក្សាទេតទូដារាវីទូរកឃើញរលឹកសញ្ញាដែលមិនចេញពីធម្មជាតិពួកគេសន្និដ្ឋានថាណាពួកគេសន្និដ្ឋានថាវាជារលឹកសញ្ញា ចេញពីរលករបស់មនុស្សក្រៅភពនោះក្រៅភពណាអញ្ចឹងនៅក្នុងអឺពីរ៉ាមីតអរិយធមអ៊ីស៊ីតណាគេបានគូររូបចម្លាក់តកតងទៅនឹង មនុស្សក្រៅភពណាតិកតងតានឹងមនុស្សក្រៅភពបាទតិកតងតានឹង USO ណាយើងក៏ធ្លាប់បានឮដែរតិកតងតានឹងពួក Alien ពួក Alien ដែលធ្វើដំណើរមកដល់ផែនដីយើងពួក Alien ដែលធ្វើដំណើរមកដល់ផ្ទៃផែនដីយើងបាទអញ្ចឹងពួក Alien ទាំងនោះយើងមានអរិយធម៌ណាពួកកែខ្លាំងជាងនៅលើផែនដី បាទអរិយធម៌គឺប្រកែខ្លាំងជាងនៅលើផែនដីចឹងពួកអេលៀនហ្នឹងគឺយើងមើលរូបនេះវាបង្ហាញពីអេលៀនបាទណារូបនេះគឺវាបង្ហាញអំពីអេលៀនបាទនេះគឺជារូប ដែលបង្ហាញពីពួក alien អញ្ចឹងគេសន្ឋានថា alien គឺវាធ្លាប់ម្នដដល់ផែនដីអញ្ចឹងមានភ័ស្តុតាងច្រើនណាបាទមានភ័ស្តុតាងច្រើនដូចជាយាន USO បាទយាន USO ណាស្នេហ៍នៃក្រុងឆ្អឹងរបស់យាន alien ហ្នឹងធ្លាប់មកដល់កៅតីផែនដីយើងម្នដផែនដីយើង អញ្ចឹងវាគ្រាន់តែជាការសង្ស័យតែបំណោះណាប៉ុន្តែដល់ប៉ិទ្ធប៉ិទ្ធมันมันដឹងហើយប្រហែលជាមានណាបាទពីមានណាព្រោះអឺតារាវីទូគាត់បានប្រើប្រាស់តេលាតុសណាពេលខ្លះគឺគេបានចាប់បានរលកសញ្ញាវិសុណារលកវិសុបាទរលកវិសុដែលចេញមកពីលំហអាកាសខាងក្រៅរយៈពេលប្រហែលវិញ្ញាតិអញ្ចឹងអាចដែរ អាចជារលកសញ្ញាមួយដែលមនុស្សក្រៅភពហ្នឹងគឺបាទបញ្ជូនបានបញ្ជូនរលកអភុហ្នឹងសញ្ញាហ្នឹងគឺអឺមកដល់ទីផែនដីហើយពួកអស់ហ្នឹងពួកវាអាចមានអរិយធម៌គឺទំនើបឬក៏ប្រកបខ្លាំងផ្សាជាងជាងជីវិតនៅលើផែនដីយើងទៀតអញ្ចឹងប្រកបជាមានបាទតារាវីទូគាត់ សិក្សាស្ដៅជឿនឹងគឺទទួលបានលោកស៊ូពេលខ្លះធ្លាប់បានមើលទាក់ទងទៅនឹង YouTube ដែលបង្ហាញអំពីຜູ້ផ្សេងផ្សេងទៀតណាដែលមានជីវិតរស់នៅដែរប៉ុន្តែយើងធ្វើដំណើរមិនដល់ទេណាបាទយើងធ្វើដំណើរអត់ដល់ទេណាដោយសារអីវាស្ទាត់នៅឆ្ងាយណារាប់លានឆ្នាំពលឺយ៉ាងទៅណាយើងធ្វើដំណើរណាពលឺពេលអាទិត្យវាធ្វើដំណើរអឺរាប់លានឆ្នាំពលឺណា រាប់រៀនឆ្នាំលឿចឹងបានអឺចងាយវាឆ្ងាយពេកចឹងពួកអស់នោះវាអាចមានវាសួបាយសម្រាប់អឺសម្រាប់អឺធ្វើដំណើរណាមកដល់ផ្ទៃផែនតើយើងដល់ផ្ទៃផែននេះឬក៏ដល់ប្រច័នដល់អីហ្នឹងណាដល់ប្រច័នអស់ហ្នឹងណាចឹងមួយទៀតណាយើងសិក្សាអំពីកំរងតារាមួយទៀតចំណុចមួយរៀនយើងមួយទៀតគឺក្រុមសាររៀនយើង មួយទៀតយើង離បន្តិចណាបាទចំណុច1ក្រោយចំណុច2អញ្ចឹងទាំងតារាប្រពន្ធតារាប្រពន្ធតារាកំរងតារាទីមានលក្ខណៈ កាតឡើង2 nebula ពពកធូលីនឹងឧស្ម័នដូចគ្នាណាបាទដូចគ្នាណាដែលមានម៉ាស់យើមើកម្រងតារាវាគឺជាបាទមួយទៀតគឺកម្រងតារាបាទកម្រងតារាអឺវាគឺជាក្រុម គឺជាក្រុមតារាដែលមានចំនួនចាប់ពីរាប់រយរហូតដល់រាប់លានតារា ស្ថត់នៅផ្ដុំគ្នាតារាស្ថត់នៅផ្ដុំគ្នាដោយសារទំនាញស្ថត់នៅផ្ដុំគ្នាដោយសារទំនាញអញ្ចឹងអង្គទាំងអស់នៃកំរងតារាប្រព័ន្ធតារាឬក៏កាឡាក់ស៊ីហ្នឹងគឺវាកើតឡើងពីអឺ ក <tôi ាលឡ <tôi ើងព <tôi> <tôi> <tôi ីនេះប៊ូលាទាំងអស់កាលឡើងពីនេះនេះប៊ូលាទាំងអស់មានបੰដំពពកទូលីនិងអូស្ម៉ាន់បាទពពកទូលីនិងអូស្ម៉ាន់អញ្ចឹងដារាវីទូបានបែងចែកកំរងតារាជា2យើងមើលរូបកំរងតារានេះបាទកំរងតារាជា2អញ្ចឹងកំរងតារាមាន2 2គឺហ្នឹងមែននេះមួយទៀតតារាច្រើននៃកំរងតារាណាមួយគេហៅថាកំរងតារាបើកមួយទីហៅថាកំរងតារាបើកមួយទៀតគេហៅវាថា ជាកំរងតារាមូលវាជំហរហ្នឹងអញ្ចឹងវាមានលក្ខណៈខុសគ្នារវាងកំរងតារានេះគឺបង្ហាញអំពីកំរងតារារូបនេះបាទកំរងតារាបើកបាទកំរងតារាបើកអញ្ចឹងកំរងតារាបើកវាជាកំរងមួយដែលមានរៀបព្រំទៀងទាត់បាទជាកំរងមួយដែលមានរៀបព្រំទៀងទាត់ បាទវាជាតារាមួយដែលមានរៀងខ្ញុំទៀងទាត់និងមានតារាតៃជាង3000តៃជាង3000 vndrat តែជាង3000អញ្ចឹងវាមានផ្ទុកអឺតาราតែជាង3000តาราទាំងអស់ហ្នឹងគឺវាតែជាងជាង3000វាមានផ្ទុកតาราស្ដាច់យ៉ាក់ភ្លឺភ្លឺទាំងអស់ហ្នឹងបាទវាមានផ្ទុកតาราស្ដាច់យ៉ាក់ភ្លឺភ្លឺយើងដឹងហើយតาราតาราទំហុំរបស់តาราគេបានបែងចែកតារាងជាអីខ្លះមានតารา нейтро ងបាទមាន តារាក្រពះពណ៌សបាទនៅត្រង់មានទំហំហែល20គីឡូម៉ែត្រណាតារាក្រពះពណ៌សបាទទំហំបើជាងພັນដីបាទត្រមុំធំជាងພັນដីឬក៏ប៉ុនພັນដីបាទតារាមិញយំមានទំហំអឺប៉ុនព្រះអាទិត្យតារាធំមានទំហំធំជាងព្រះអាទិត្យហើយតារាស្ដាច់យកណាវាមានទំហំធំជាងព្រះអាទិត្យ ចាប់ពី10ទៅ100ដងណាចាប់ពី10ដល់100អញ្ចឹងនៅក្នុងកំរងតារាបើកគេសង្កេតឃើញមានតារាស្ដាច់យឹកជីច្រើនដែលមានទំហំធំណាតារាស្ដាច់យឹកម្ហោនអញ្ចឹងតារាស្ដាច់យឹកនីមួយៗហ្នឹងណាវាមានអង្គជីច្រើនទៀតវាធ្វើចលនា walk ជុំវិញជុំវិញតារាមួយៗហ្នឹងទៀតណាអញ្ចឹងវាទំហំធំទូលាយណា រ៉បរយកោតឆ្នាំពលឺយើងមើលឃើញថឹតនៅចិត្តគ្នាហ្នឹងប៉ុន្តែមានចងាយរ៉បរយកោតឆ្នាំឆ្នាំពលឺរ៉បរយកោតឆ្នាំពលឺកំរងមួយទៀតគេហៅថាកំរងតារាមូលកំរងតារាមូលគឺជាកំរងមួយជាក្រុមតារាយ៉ាងធំណាវាជាក្រុមតារាយ៉ាងធំជាក្រុមតារាយ៉ាងធំ បាទកំរងកាតំភមានរៀងមូលបាទយើងអត់មានរូបទេក្នុងនេះណាបាទនេះអត់មានរូបព្រះបាទវាមានរៀងមូលដែលមានតារាចាស់ចាស់ចិះចរើនដែលមានតារាចាស់ចាស់ចិះចរើនជាងដឹងហើយគ្រូចង់ ជនយល់ទីចំណុចដរាចាស់ដរាថ្មីវាកកការរបៀបណាស់តំបន់ឡើងទាំងឡាយណានៅក្នុងលំហដែលមានបណ្ដុំពពកធូលីនិងស្ម័នការដឹកចរានចឹងដរាថ្មីអាចកកកដាក់ឡើងជាបន្តទៀតកាលណានៅក្នុងលំហមិនសូវមានតំបន់ដែលមិនសូវមានបណ្ដុំពពកធូលីនិងស្ម័ននេះគឺ អត់មានតារាថ្មីក៏កើតឡើងទេអត់មានតារាថ្មីក៏ថាទេអញ្ចឹងវាຕົកទៅជាតារាចាស់ណាដឹងដឹងហើយតារាចាស់វាអាចបាត់បង់ជីវិតណាដោយសារវាឆេះអឺដោយសារវាអន្តរៈវាប្រាអន្តរៈរបស់វាឆេះអស់ណាអន្តរៈរបស់វាឆេះអស់អញ្ចឹងនៅពេលអន្តរៈរបស់វាឆេះអស់វាដឹងហើយណាវាក្លាយទៅជាតារានៅត្រង់ក្លាយទៅជាតារាក្រហមសឬក្លាយទៅជា ប្រហោងខ្មៅវាខ្លាយទៅជាប្រហោងខ្មៅបាទវាខ្លាយទៅជាប្រហោងខ្មៅអញ្ចឹងប្រព័ន្ធតារាងាយដឹងហើយប្រព័ន្ធតារាបើប្រព័ន្ធព្រះអាទិត្យគឺនិយាយអំពីព្រះអាទិត្យមួយហូបតែ8អង្គច្រើនច្រាទៀតនៅក្នុងប្រព័ន្ធព្រះអាទិត្យបាទយើងគុំលឹកឡើងវិញក្នុងខ្លឹមសារនៃមេរៀនរបស់យើងប្រព័ន្ធព្រះអាទិត្យ គឺមានព្រះអត្តិតមួយដែលជាតារាណាព្រះអត្តិតគឺជាអង្គមួយដែលភ្លឺជាងគេភ្លឺជាងគេអញ្ចឹងវាផ្ដោលជាពលិ10.6តាម8ដល់អង្គផ្សេងៗទៀតនៅក្នុងប្រព័ន្ធព្រះអត្តិតណាអង្គទាំងនោះគឺទទួលរងកម្លាំងទំនាញសកលរវាងគ្នានឹងគ្នាអញ្ចឹងចលនារង្វិលខ្ញាល់អនិច្ចលភាពនិងកម្លាំងទំនាញចាប់បានធ្វើឲ្យ បាទទាំង8ហ្នឹងឬអងផ្សេងផ្សេងទៀតគឺ world ជាមួយព្រះព្រះអាទិត្យអាហ្នឹងគេហៅថាប្រព័ន្ធព្រះព្រះអាទិត្យចំណ័យប្រព័ន្ធតារាគឺជាប្រព័ន្ធដែលមានតារាចាប់ពី2ឡើងទៅពីឡើងទៅឬក៏ច្រើនអញ្ចឹងប្រព័ន្ធតារាដែលមានតារា2គេហៅវាថាជាប្រព័ន្ធតារាភ្លុះប្រព័ន្ធតារាភ្លុះប្រព័ន្ធតារាដែលមានតារា3 គេហៅវាថាជាតារាភ្លុះក្រៀសបាទសំដោះគេហៅវាថាជាតារារៀបត្រីតាត្រីបានរៀបរួចមកហើយគឺមាន3គឺមានតារា برو ស៊ីម៉ាសេនតូរីបាទតារាអល់ហ្វា A តារាអល់ហ្វា B អញ្ចឹងនៅពេលដែលតារាភ្លុះបើសិនជាយើងស្ថិតនៅអងនោះសង្កេតនៅលើអតែមួយគេសង្កេតឃើញ ប្រព័ន្ធតារា1ភ្លឺបាទប្រព័ន្ធតារា1ភ្លឺប្រព័ន្ធតារា1ទៀតគឺស្អាតប្រព័ន្ធតារាភ្លឺតារាដែលស្ថិតនៅកដាលហ្នឹងគឺវាមានលក្ខណៈស្អាតដោយសារតារាភ្លឺវាចោលសមមទៅលើតារាដែលនៅកដាលហ្នឹងអញ្ចឹងធ្វើឲ្យវាស្អាតអញ្ចឹងវាបង្កើតបានជាបាតុភូតគ្រីមានលក្ខណៈដូចជាបាតុភូតសុគ្រីសយ៉ាងដែរណាបាទបាតុភូតសុគ្រីសយ៉ាងដែរចាំមើលនៅពេលដែលសុគ្រីសពេញ ប្រច័នយាងមើលឃើញប្រច័នយាងមើលឃើញព្រះអាទិត្យទេយាងមើលឃើញព្រះអាទិត្យទេអញ្ចឹងសម្អររបស់ព្រះអាទិត្យបាំងជាមួយប្រច័នយាងក៏មើលមិនឃើញប្រច័នយាងមិនមើលឃើញព្រះអាទិត្យអញ្ចឹងធ្វើឲ្យមេឃងងឹតយប់នៅពេលថ្ងៃយប់នៅពេលថ្ងៃអញ្ចឹងជីវិត អាចមាននៅក្នុងលំហរវាងភពផ្សេងផ្សេងទៀតណាអញ្ចឹងនៅក្នុងប្រព័ន្ធព្រះអាទិត្យយើងដឹងហើយគេរកឃើញភពជា100បច្ចុប្បន្នគេតារាវិទូក៏រកឃើញភពជាបន្តបន្តទៀតដែរណាហើយគេសន្មតថាអង្គទាំងឡាយក្រៅពីប្រព័ន្ធព្រះអាទិត្យគឺអាចមានជីវិតរស់នៅណាអាចមានជីវិតរស់នៅបាទអញ្ចឹងគឺអាចមានជីវិតរស់នៅតាមរយៈការសិក្សាតេលទូសបាទ នៅក្នុងតេលតុសដូចនឹងដឹងហើយគេដាក់នៅលើទីដីនៅតំបន់ភូមិខ្ពស់ដាក់នៅលើតារារណបបាក់ដាក់នៅលីយានអវកាសហើយមួយទៀតគឺគេដាក់នៅលើស្ថានីយអវកាសអន្តរជាតិដែលមានទីតាំងនៅក្នុងលំហណាបាទទីតាំងនៅលំហអញ្ចឹងការសិក្សារវិលលំហហ្នឹងគឺគេធ្លាប់បានចាប់រករលកវិទ្យុណា គឺរកសញ្ញាណាដឹកចេញមកមិនមែនចេញមកពីប្រព័ន្ធធម្មជាតិណាវាចេញមកពីលំហអាកាសខាងមកអាកាសខាងក្រៅណាចេញមកពីលំហអាកាសខាងក្រៅអញ្ចឹងនៅក្នុងខ្លឹមសារវគ្គទី1នៃការបង្រៀននេះយើងបានរំលឹកឡើងវិញឲ្យណាហើយយើងនឹងបន្តនៅវគ្គទី2នៅប្រយោគ3ទៀតអញ្ចឹង នៅក្នុងគណៈបាននេះសូមបងប្អូនទាំងអស់គ្នាអាចយកសៀវភៅសសេសៀវភៅគូលរបស់យើងហ្នឹងយើងមើលយើងមើលហងបាទមើលរូបភាពផងបន្ថែមផងមើលសំណួរនៅក្នុងខ្លឹមសាររៀនផងអញ្ចឹងវាស្រួលក្នុងយើងចាក់អឺនឹងយើងកត់ត្រាទុកឬក៏ងាយស៊ូក្នុងការចាំអញ្ចឹងគណៈពេលនេះលោកគ្រូសូមជម្រាបលាជួបគ្នានៅវគ្គទី2ទៀតបាទសូមអរគុណ